សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំសាជាថ្មីអូខេអញ្ចឹងឥឡូវនេះខ្ញុំសូមធ្វើវីដេអូមួយចង់បង្ហាញបងប្អូនអំពីកាមេរ៉ាអញ្ចឹងវីដេអូនេះមិនមែនជា official review ឬក៏ official ជាការបង្ហាញជាផ្លូវការមួយទេគ្រាន់តែជាការបង្ហាញខ្លីមួយដោយសារអីខ្ញុំឥឡូវនេះខ្ញុំបានមកផ្ទះបងប្អូននៅតាមខេត្តអញ្ចឹងនេះគឺជាកាមេរ៉ាណាគឺ Canon បាទបងប្អូនធ្លាប់ដឹងធ្លាប់ឮហើយបាទ Canon គឺល្បីណាបាទហេតុផលឲ្យខ្ញុំរើសយក Canon 80D នេះសម្រាប់ធ្វើការថតវីដេអូរបស់ខ្ញុំហ្នឹងគឺទី1គេហៅថាដោយសារ auto focus ណា auto focus សម្រាប់ការថតវីដេអូបាទអញ្ចឹង Canon 80D នេះគឺជាពពួក crop sensor ទេបាទជាពពួក APS-C sensor ខ្ញុំនឹងបញ្យល់ពេញនៅវីដេអូក្រោយទៀតវាជាពពួក DSLR ណាបងប្អូនត្រូវចាំថាឲ្យតែ DSLR វាអត់មាន lens មកជាមួយទេបាទយើងមាន lens separately មានថា lens នេះផ្សេងកាមេរ៉ាផ្សេងតិចតែទិញ body តែមួយ 80D $700-800ហ្នឹងចង់ថតរូបអត់បានទេតើបងប្អូនទិញ lens មួយទៀត lens នេះថោកទេណាជាទូទៅវាមកជាមួយ kit វា kit lens វាគឺ18-55ជួនកាល18-135បាទអញ្ចឹងទៅវាអត់មាន lens ជាមួយទេអ្នកខ្លះទៅបងប្អូនខ្លះអើយតែគាត់ comment មកខ្ញុំណាធ្លាប់សួរមកខ្ញុំថាបងអាហ្នឹង zoom បានអត់អញ្ចឹងណាអាហ្នឹងថតវីដេអូបានអត់អាហ្នឹងថត zoom បានប្រហែល x ប្រហែល x ហ្នឹងទៅខ្ញុំនឹងធ្វើវីដេអូ full review ណាទៅវីដេអូក្រោយយើងនិយាយទៅរៀងឆ្ងាយបន្តិចណា zoom បានវាអាស្រ័យទៅលើ lens យ៉ាងទេអញ្ចឹងឥឡូវ skip ប៉ុណ្ណឹងសិនឥឡូវខ្ញុំគាត់ចង់ណែនាំថានេះជា Canon 80D ដោយខ្ញុំត្រឡប់អញ្ចឹងខ្ញុំត្រឡប់ទៅវិញហេតុអីបានខ្ញុំរើសយកកាមេរ៉ានេះសម្រាប់ធ្វើថតវីដេអូរបស់ខ្ញុំណាទី1គឺដោយសារដូចខ្ញុំនិយាយមិញហ្នឹងគឺដោយសារ auto focus ហ្នឹងបងប្អូនមានន័យថាយើងចង់ថតវីដេអូទៅពួកឯងយើងថតទៅខ្លួនឯងទេយើងអត់មានអ្នកថតឲ្យយើងណាអញ្ចឹងយើងអត់មានអ្នកណាមូល focus ឲ្យយើងទេចង់ឲ្យ focus ចំខ្លួនយើងទេបាទអញ្ចឹងកាមេរ៉ាខ្លះទៀតវាធ្វើ focus អត់ល្អខ្ញុំធ្លាប់មកពី Panasonic ខ្ញុំប្រើ Panasonic G85 កាមេរ៉ានោះល្អមែនទែនណាបាទ Panasonic ហ្នឹងល្អមែនទែនរៀងតូចនិយាយទៅល្អច្រើនណាស់ថត 4K បានទៀតហើយមាន image stabilization ទៀតប៉ុន្តែអ្វីដែលខ្ញុំដូរវាហ្នឹងគឺដោយសារវាអត់មានវាថា auto focus វាអត់ល្អថតវីដេអូទៅជួនកាលវា focus ខាងក្រោយជួនកាលទៅវាញាក់បានវា focus មកយើងអញ្ចឹងទៅវាអត់ល្អចំណែកឯពួក Canon 80D នេះមានគេហៅថាពួក Canon Dual Pixel AF ហ្នឹងណាបាទគឺ focus ល្អមែនទែនគាត់បងប្អូនចុច record បាច់ណាចុចថតបាច់នេះនិយាយតង់ថតវីដេអូទៅឈរចំកាមេរ៉ាមកវានឹងចាប់ focus ទៅលើមុខយើងល្អមែនទែនហ្មងវាអត់ទៅណាទៅទេអញ្ចឹងទៅវាចាប់លើមុខយើងស្អាតហ្មងវាអត់ញាក់វាអត់វាសុំទៅវាអត់ព្យាយាមចាប់ focus ខាងក្រោយអីញាក់អញ្ចឹងណាបាទអញ្ចឹងមានន័យថាគឺល្អអញ្ចឹងនេះសម្រាប់ថតវីដេអូគឺល្អអ្នកដែលធ្វើថតវីដេអូទៅខ្លួនឯងសម្រាប់ជាពិសេស YouTuber ណាភាគច្រើន YouTuber គាត់ថតខ្លួនឯងទេអត់មានអ្នកណាថតឲ្យគាត់ទេមានន័យថាគាត់ធ្វើការតែឯងអញ្ចឹងទៅយើងអត់មានអ្នកកាមេរ៉ាមែនមួយទៀតថតយើងអញ្ចឹងទៅពពួក 80D ឬក៏ 70D ក៏បានដែរ 70D ក៏មាន Dual Pixel AF ផងដែរគឺល្អមែនទែនសម្រាប់ថតវីដេអូបាទហើយមួយទៀតអ្វីដែលខ្ញុំរើសវាហ្នឹងគឺដោយសារវាមាន mic jack ណាយើងអាចដោត microphone បានហើយបន្តមកទៀតយើងមានheadphone jack បាទដែលយើងអាចស្ដាប់សំឡេងយើងកំពុងពេលយើងថតណាបាទពេលយើងថតវីដេអូទៅសំឡេងយើងលឺនេះយើងស្ដាប់បានបាទយើងស្ដាប់បានតាមរយៈយើងដោតកាសចូលមកយើងអាចស្ដាប់សំឡេងយើងកំពុងថតបានអញ្ចឹងទៅគឺល្អមែនទែនកាមេរ៉ានេះវាថតបាន 1080p 60 frame per second គាត់បើដែរវាអត់បានដូចជាពួក Sony ទេ Sony បាន120 frame per second អីចឹងទៅប៉ុន្តែអានេះថតបានតែ60 frame ទេថតបានតែ 1080p ទេណាកុំច្រឡំថត 4K បាទថត 4K អត់បានទេ 4K ហ្នឹងគឺវាច្បាស់ជាង 1080p 4 ដងឯណោះវាច្បាស់ជាងហើយ pixel វារូបភាពវាបង្ហាញរូបភាពមកល្អជាង 1080p និយាយចំចឹងតែម្ដងបាទអញ្ចឹងថតបានតែ Full HD ទេហើយថតរូបវាបានកម្រិត pixel វាគឺ24 megapixel បាទយើងថតរូបបានល្អជាមួយពួកនេះ 80D នេះថតរូបបានល្អអញ្ចឹងនេះគឺជា Canon 80D ណាបងប្អូនដូចខ្ញុំនិយាយអញ្ចឹងហើយមួយទៀតមិនបានខ្ញុំចំណុចល្អវាហ្នឹងគឺដោយសារនេះវាមានអានេះបាទកាលណាយើងធ្វើ vlog ជាពិសេសអ្នកធ្វើ vlog តែម្ដងបាទយើងចង់ឃើញខ្លួនយើងពេលយើងថតវីដេអូអញ្ចឹងណាបាទបើកវាសិនបាទយើងចង់ឃើញខ្លួនយើងទេណាបងប្អូនឃើញទេ
chẳng dừng đăng thải dương nơi chấm na chấm này hài nè dân những đăng thải dương focus out mình focus out những đăng tha camera dân công ta thốt đưa có bị chụp thốt những tới bà chấm lại Apple Sony vì admin chẳng thế bà Sony là đái mà chụp video quality bà chụp cùng rất này video với Sony là trên cả nòng ngày nè bà bị thuật bản 4K nó phần tay ti muối trong thao vi admin flip out screen bà dân hai thao flip out screen này đại phương ấy nè vlogger mua chấm nôn kia ở sơi bên chật bà với ba nè bà xin nhập ông ôn trong min lôi ấy chấm này cái hai thao monitor muối má đặt monitor bây giờ tiếp trắng nó như chấm này lôi xì thịt nè monitor lỗi anh bị bề rồi buồn rồi là đây vì mình thao tay monitor bà mình thu lái của mình này dần tới bên tay còn thao vì mình lọt được monitor lái thì bà xin bóng vốn số khiêm tha ta khiêm của tính camera ấy kia tôi khiêm vậy chẳng bà bóng vốn ti môi khiêm vậy tha ti môi bóng vốn trái kết tha tính camera thử ấy kia bà trong thọt rúp ok bóng vốn tới Sony cho Sony lọ nè tới Nikon của bà nè bộ Nikon có thu lại đã trong thọt rúp giờ sơ thọt video nè ta bà xin bóng vốn tính tầm rồi từ lưu video hơi tôi khiêm vậy đừng bóng vốn trái kết ti môi từ lưu mic input round out microphone TP từ lừa character feature về focus về nắng nè bà thọt focus về nắng từ focus bàn lọอย่างแต่ในการมาโฟกัสบานล้อยังทั่วการสูแต่การมาโฟกัสบานล้อได้ทั่วการประวัติแต่ใหญ่แต่วินแต่มาใช้มือถักครูยังโฟกัสออดว่าออดโฟกัสถอดมาลองตีอย่างนั้นนะอันนั้นคือจังบาเนี่ยคลาก็ออดเสดังเสาโยเตออดประวัติท่าได้อันนั้นบาเรื่องโฟกัสมันโฟกัสอย่างนั้นนะไฮมูทิดคือ flip out screen นั่งไอบาบางคนโดยเข้มใจนั่นสำคัญนั่นนะบางคนเคยเนี่ยบายังมือเคยครูยังมองจะมือเข้มบาไลฟ์วิวบางคนมือสั้นchẳng này và muốn khơi nhé và đại xa lớn nó khiêm pra lên 20mm chẳng tới khiêm dương đang thật luôn dương nơi chậm lệch này mà dương trong vòng hai cái dương đằng trẻ mà visual mình tên cái hai thằng flip out screen này dương rồi mà cứ chẳng là mồ nè và tìm môi một con tinh can máy tìm môi tại đấy này và tìm môi cứ microphone input tí pi cứ flip out screen tí bay cứ auto focus hai bóng bóng good to go ấy bạn năng thọt ở tại bên camera phê nó cứ vậy tại dương ai mơ khơi khuôn dơ dương ai chập sầm đây bàn về microphone nó cứ lọ ấy bà chẳng khiêm kết thúc bạn năng sân bóng bóng nè chẳng khiêm năng phơ video full review mua hay từ cả test review test video về ai bóng bóng mơ style tại mà đong về cho sang hai lời ở sơ sưu khuôn hai cho sang tiết bóng bóng sắp ban sầm lấy về vào ok chẳng kết bạn năng sân bóng bóng nè hai chơi bóng bóng cái hai thà đi cho mùi năng thì bồn cho sang hoa dương bà hai còn phật tràn bươi chứ bà phật tràn bươi ở lò đi khiêm của chẳng này phật tích còn phật tràn bà phật tràn phật hai còn bạc bố vì bà ở lò chẳng bà năng sân bye bye